จุดสู้ปกไม้บางปอนต่างอักนี้ในขนมวิดีโอนี้ยังนั่งในใจอมปีเรื่องเซ็งจงวิ่งMOU ปีปอนให้หนึ่งMOU ปีปอนมวยเราเวียงกัมพูชีหนึ่งไทยแต่บันจอจมวยคณีจังกระไรปีปัญหาเรากำเราก็ประมาณคายกับลองหมกนี้ยังเคยทานในครั้งประเทศไทยเกี่ยวกับปงตายเรียบจอมการบอชนาหรือกโวตในขนมการได้ปุ่มโมสำเร็จถ้าต้าจังเอารวมลี้MOU ปีปอนหนึ่งปีปอนมวยจมวยหนึ่งกัมพูชียังหรือก็อัดหายจมวิ่งหรือก็ในขนมการในหนึ่งได้หนึ่งขยมสังเกตเคยทามีการเลือกลังเซ็งปีสำนักข้างขมายเยิงอ่ะมันทานเนี่ยจมเนียงเนี่ยวิพีไอก็ได้นึงอ่ะได้ในใจท่าไทยมันไอลบMOU ปีปอนหรือก็ปีปอนมวยนึงจังไอจังเตอร์เดซ่าแต่ปัญหานั้นในจังในขนมวิดีโอนี้ยังนั่งมองในใจขณีถ้าตาMOU นี่ไอลบเชิงบานหรือก็อัดให้บัสันเฉลบแต่งกัมพูชีหนังไทยจำแรงเอาไว้คลาให้หนังคาดบองเอาไว้คลาแต่บนหนังโชว์เตอร์ดอลการในใจหลุมอัดซีจุ่มรื้อสมปกไม้บองปอนต่างอักนี้กลุ่มเพลย์จัด subscribe พ้องนำไปกลุ่มไอขอขั้นขนมการได้ยังมาจูบขณีในขนมวิดีโอกลายเตียดในขนมการในใจอมปีเรื่องเซ็งแปะปอนหนังMOU ปีปอนหนังปีปอนมวยนี้หนึ่งขยมส้มแบงใจเชิงจีปีตัวบงนี้ในใจปีปอนเหมือนตัวเตยก็จะเชื่อมาเตะเซ็งได้ยังตัวบ้านปีเนี่ยเซ็งขณีได้ในใจหรือก็เลิกล้างนึกชมวันปัญหาหนึ่งปีตัวบงนี้หนึ่งขยมจังประโยชน์พวกไม้บองปอนต่างอักนี้สันแต่ก็ส้มประเจได้ทาขนมวิดีโอนี้ยมวัดบ้านเมาในใจปีMOU นั่งเอาจับบ้าอ่านกรบคอกรบกะในหลุมไอพวกไม้บองปอนต่างอักนี้เตะกรอนตันใจบ้าไอพวกไม้บองปอนต่างอักนี้ยศให้ยังเตยสำคัญเรื่องทาเป็ดดอหรือก็เป็นลบเจ้านั่นไงแนะนาจำไหนหรือก็ขาดไอ้ขล่ะจังบัสันเชียพิซาตูเตอร์เก็บเปรียบเทียบทาปิถาMOU ได้ขมายหนึ่งไทยบ้านจอจงมวยเนี่ยกับปีปอนหนึ่งปีปอนมวยนี้เวียเปรียบโดยเชียเอตาซีเวลจังในไปได้จอเอตาซีเวลนั่นไงเวียประกาศจิมินคอเมื่อจำนวนในขนมกาจองเชิงเพียกีต่างปีเอากรบตามหรือก็ในแต่สำหรับคลุ้นในขนมMOU หนึ่งเวียมันแมนโดยเชียสันติสัญญาเตMOU นี้เวียมีแหละขณะตัวเชียงสันติสัญญาอุติหอยยังเคยสันติสัญญาหมกไพ่ใบตลาปารีสไอได้ยังเลือกลายมาเชื่อโฮไฮนั้นสันติสัญญานั้นคือการตัวสควอตแบบเชียสกอลตัวตั้งปีพบโลกปันแต่MOU นี้เวียเปรียบโดยเชียกิจสัญญาได้ยลพร้อมระเวียงเพียกีต่างซองห้างต่างขมายหนังไทยบันในไทยยลพร้อมคดีเองจังในขนมกะระไหนนั้นปัญหาได้ยังอดอาประจูนตือกันตัวละกาออนตระชีดไอพตัวแต่มาดองกลองเมาส์ก็ได้ซาแต่ยังจบเชิงจมวยหนึ่งMOU หนึ่งเด็กขณีได้ซาแต่ยังมีนกิจสัญญาหรือก็มีคอมาจนวนได้สัญญาขณีท้ามีนปัญหาไอกระดาษยังหนึ่งดอกสไลขณีแหละขณะดำบันในอาชัดสันให้ปกมาบางปอนต่างอักขณีเคยหายถ้าMOU นั้นมีนปีคือมีนMOU ปีปอนให้หนึ่งปีปอนมวยแต่MOU ปีปอนนั้นคือแกยังใหญ่ท่าเชื่อกิจสัญญาคือเชื่อMOU ได้ในใหญ่ปีกาบังใช้กาได้เปรียบโดยจิตดะฮนหรือก็ใจกลมไหลพาไปจ่อยขณีบันใต้ผนังเงยเลยไดโก้ก็นะเราไปMOU ปีปอนมวยนั่นคือจิตการใจกลมเล็กหรือก็กิจสัญญาได้ในใจปีแดนสมดจังยมส่งปากวงกระเจาะด้วยขณีปกไม้บงปอนต่างอักขณีMOU นี่หายได้จีจำนวนสำคัญได้ขณะปะประชังหรือก่อนเนี่ยได้ประชังเตยหนึ่งริรัฐปิบ้าจีไปเซในกลางสระไอก็ได้นั่งอะตั้งแต่ยกMOU ต่างปีนั่งยกหมกชาวประกันริรัฐปิบ้ากัมพูชีเยื้องทับบันลุชีดบันลุพาไปจ่อยชีดเตยเอาประเทศไทยได้ซาไอในขนมMOU นั่งอุติฮอธาMOU ปีปอนมวยได้จิกาใจกลุ่มไหนหรือก่อนในใจขณีปีแดนสมดนั่งในขนมนั่งเวมินทนเทียนมาจนวนได้กระไหลมาจนวนได้ยังตอนแบ่งใจขณีได้สลายไอจังเตอเกมินอาจปราปราหรือก่อเก่งจำนั้นโยภาพเซ็งปีแดนสมดบ่ยืงให้กระไหลนั่งยมกระช่างใจได้ทาจิตูเตอยังต่างอักขณีดังชราอันแต่ปีปรมแดนโกเตปรมแดนตะคือยังอัดเสดดังหายไปชี้จนในขนมประเทศกัมพูชียังนั่งก็เหมือนเซโยดังบ้าปีจนหลับพาสมดหรือก็พาไปจ่อยเซ็งได้ยังอาจตีนยกปีสมดได้ให้แมนเตนเตอบ่สันเชียประเทศเกได้เชื่อเลือนนั่นนะฉันแค่อาจตีนยกพาไปจ่อยมหาซาปีสมดแต่มาดองจังนึกขนมกะไหนนั่งบานในทาขนมกาใจกลมเล็กพาไปจ่อยปีแดนสมดนั่งอาจทาบ่สันเชียยังคลังจริงนั่งอ่ะคือยังอาจตัวบ้านไปจ่อยจานจึงหนึ่งปันใต้ได้ซาแต่ยังนึกสักเศร้ายังเหมือนเซอดังปีพาในสมดยังอัตอนมีนสมัติเพียบนึกขนมกาเตียงไปจ่อยคลังไอ้บ้านกันในจานปีสมดเตจังกระไหลนั่งมวยได้ข้างขณะปะประชังนั่งเกตังแต่มีนและนึกขนมกาวีปหาตะเลยริรัฐปิบาลให้ยังนั่งในใจปะต้อแต่เหล่านี้ส้มรีบรอมาเตะเซ็งติดสันจังได้พกไม้บงปอนถึงอักนี้ไอ้หนึ่งเคยหายกันในมีเนี่ยเลิกล้างท่าบสันจีเพกีไทยจังรมเลี้ยหรือก็จังลบเจ้าMOUนั่งเหมือนแมนไทยจะตัดเพื่อบ้านเตวิปิโปรเชียตาสวอลไอ้นั่นไหนจังนะกระไหลนั่งยำส้มใจท่าพายตะเลเอาไว้แต่นิ่งขยมบานรีบรอบชุนพวกไม้บงปอนต่างอักนี้มันท่าเพกีขังขมายหรือก็เพกีขังไทยเต ไป
ពិតជាអាចរំលាយចោលនៅ MOU នេះហើយសួរថាតើការរំលាយនេះអ្នកណាខាត់បងអ្វីខ្លះហើយនឹងទទួលបានអ្វីខ្លះខ្ញុំនិយាយខាងភាគីខាងថៃមុនណាពុកម៉ែបងប្អូនទាំងអស់គ្នាភាគីខាងថៃគណៈពេលឥឡូវហ្នឹងគេថាគេចង់រំលាយ MOU នេះចោលប៉ុន្តែគេអត់ទាន់រំលាយចោលភ្លាមទេគេកំពុងតែធ្វើការបោះឆ្នោតហើយការបោះឆ្នោតមួយហ្នឹងគេធ្វើឡើងដោយបើយើងប្រៀបធៀបមួយខ្មែរយើងគឺកោចបគណៈកម្មការជាតិរៀបចំការបោះឆ្នោតវាជាស្ថាប័នមួយធំហើយជាស្ថាប័ន official នៅក្នុងប្រទេសហ្នឹងអញ្ចឹងថៃគេប្រើស្ថាប័នមួយហ្នឹងមករៀបចំការបោះឆ្នោតទទួលមតិពីប្រជាជនគេថាតើប្រជាជនគេហ្នឹងនៅចង់នៅក្នុង MOU ហ្នឹងទៀតឬក៏អត់ក្នុងករណីហ្នឹងបើសិនជាថៃខាងប្រជាជនគេពិតជាចង់លុបចោល MOU ហ្នឹងមែនទី1អ្វីដែលថៃទទួលបានហ្នឹងគឺរដ្ឋាភិបាលថៃកាន់តែទទួលបានទំនុកចិត្តពីប្រជាជនថៃហើយចំពោះទៅកាន់ផ្នែកអន្តរជាតិវិញណាថៃហ្នឹងក៏ចំណេញដែរចំណេញអីគឺចំណេញថាខ្លួនឯងហ្នឹងគឺជាប្រទេសប្រជាធិបតេយ្យពួកអីនៅក្នុងការលុបចោល MOU មួយហ្នឹងគឺគេបានផ្ដល់ឲ្យប្រជាជនគេបញ្ចេញមតិធ្វើការបោះឆ្នោតហើយយកមតិធំជាគោលណាអញ្ចឹងបានន័យថាគេគឺដូចជាផ្ញើសារមួយទៅកាន់អន្តរជាតិថាគេជាប្រទេសដែលមានប្រជាធិបតេយ្យពិតប្រាកដចឹងមួយវិញទៀតពុកម៉ែបងប្អូនទាំងអស់គ្នាត្រូវដឹងពីប្រយោជន៍រួមមួយថាអញ្ចេះទាំងខ្មែរទាំងថៃទាំងកម្ពុជានិងថៃនឹងចុះ MOU នឹងជាមួយគ្នានៅក្នុងការដោះស្រាយវិវាទដោះស្រាយបញ្ហាព្រំដែនទាំងគោកទាំងទឹកនឹងប្រកបដោយសន្តិភាពអញ្ចឹងបានន័យថាបើសិនជាថៃព្យាយាមឬក៏ថៃគឺជាភាគីដំបូងនៅក្នុងការចង់បញ្ចប់ MOU ហ្នឹងបានន័យថាគេលែងចង់មានសន្តិភាពហើយវាដូចជាកិច្ចសន្យាសន្តិភាពរវាងប្រទេសទាំងពីរចឹងឲ្យតែអ្នកទាំងពីរនៅក្នុង MOU ហ្នឹងគឺអះអាងថាមានសន្តិភាពជាមួយគ្នាវាប្រៀបដូចជាអញ្ចឹងបើសិនជាថៃអ្នកចេញមុនថៃនឹងឯងគឺជាអ្នកដែលប្រឈមមុខនៅក្នុងការចោទប្រកាន់ថាថៃនឹងមិនចង់បានសន្តិភាពអញ្ចឹងកន្លែងហ្នឹងបានន័យថាសម្រាប់ភាគីខាងថៃបើសិនជាគេចង់ឈ្លានពានយើងគេនឹងងាយស្រួលជាងមុនគេឈ្លានពានយើងដោយបោកចំហជាងមុនគេឈ្លានពានយើងដោយគេមិនបានបំពេញអានឹងទេរាល់ថ្ងៃគេអត់សូវហ៊ានជាមួយយើងដោយសារតែជាប់ MOU នឹងដូចគ្នាបានន័យថាជាប់កិច្ចសន្យាថាមិនធ្វើសង្គ្រាមជាមួយគ្នាដល់ពេលមកឈ្លានពានយើងបានន័យថារំលោភអញ្ចឹងនៅពេលដែលលែងមាន MOU នឹងគេលែងមានឈ្មោះថាបំពេញ MOU នឹងទៀតហើយចុះខាងកម្ពុជាយើងវិញចំពោះការដែលចូលនៅក្នុង MOU នឹងទាំងអស់គ្នាគឺសន្យាសន្តិភាពហើយរាល់ថ្ងៃឬក៏កន្លងមកនៅក្នុងការដែលទាមទារឲ្យគេទៅដោះស្រាយបញ្ហាព្រំដែនជាមួយយើងនៅក្នុងតុលាការអន្តរជាតិគេតែងតែមានលេសមួយគឺយក MOU នឹងមកនិយាយគេថាទៅដោះស្រាយនៅអន្តរជាតិទៅអីក្រែងយើងមាន MOU ហើយមិនក៏មិនដោះស្រាយជាមួយគ្នាដូចនៅក្នុង MOU នឹងមកអញ្ចឹងនៅពេលដែលថៃនេះលុប MOU នឹងចោលគឺយើងកាន់តែមានអត្ថប្រយោជន៍ថារឿងទាំងអស់គឺវានឹងរុញទៅកាន់ថ្នាក់សកលថ្នាក់អន្តរជាតិអូតូតែម្ដងបានន័យថាពេលឥឡូវហ្នឹងទោះបីជាយើងប្តឹងទៅ ICJ ក៏ ICJ ឬមួយក៏តុលាការស្ថាប័នអន្តរជាតិផ្សេងគេឃើញយើងមាន MOU គេឃើញយើងមានចំណងគេនឹងព្យាយាមនិយាយឲ្យយើងហ្នឹងដោះស្រាយគ្នាថ្នាក់តំបន់ហើយអញ្ចឹងនៅពេលដែលមានម្ខាងលុបចោល MOU ហ្នឹងរឿងទាំងអស់ហ្នឹងគឺគេទទួលគេព្យាយាមដោះស្រាយឲ្យយើងអូតូតែម្ដងព្រោះគេដឹងថាភាគីទាំងពីរហ្នឹងលែងអាចដោះស្រាយគ្នាថ្នាក់តំបន់បានហើយអញ្ចឹងក្នុងករណីហ្នឹងមួយទៀតហ្នឹងគឺយើងកាន់តែមានផុសតាងកាន់តែច្បាស់តែម្ដងឲ្យតែថៃនិយាយឲ្យច្បាស់ 100% ហើយធ្វើការពឹបរឿងដកឬក៏លុបចោល MOU ហ្នឹងគឺយើងមានផុសតាងបន្ថែមមួយទៀតនៅក្នុងការចោទប្រកាន់ថាថៃនឹងអត់ចង់បានសន្តិភាពជាមួយយើងវាគឺជាហេតុផលរឹងមួយនៅក្នុងការបង្ហាញទៅកាន់អន្តរជាតិហើយយើងកាន់តែមានទឹកមាត់លេបនៅក្នុងស្ថាប័នអន្តរជាតិអញ្ចឹងយើងអាចត្រៀមខ្លួននៅក្នុងការត្រៀមឯកសារចាំបាច់ផ្សេងក្នុងការប្តឹងផ្តល់គ្នាជាមួយថៃពាក់ព័ន្ធជាមួយនឹងបញ្ហាព្រំដែនទៅកាន់តុលាការអន្តរជាតិចុះចំពោះខ្មែរយើងតើរឿងទាំងអស់ហ្នឹងប៉ះពាល់អីខ្លះទៀតអញ្ចឹងខ្ញុំនិយាយថាបើសិនជាថៃលុបចោល MOU ហ្នឹងថៃអាចចំណេញឬក៏ងាយស្រួលកាន់តែខ្លាំងនៅក្នុងការរំលោភបំពានយើងអញ្ចឹងកម្ពុជាយើងហ្នឹងកន្លែងហ្នឹងគឺដូចគ្នាបានន័យថាយើងមានហានិភ័យកាន់តែខ្លាំងកន្លងមកគេអត់សូវឈ្លានពានអត់សូវប្រើហិង្សាដាក់យើងដោយសារតែមានជាប់ MOU ពេលដែលគេលុបចោលហើយពេលហ្នឹងគេចង់ធ្វើអីក៏បានដែរអញ្ចឹងអាហ្នឹងគឺជាហានិភ័យដែលយើងមានបើសិនជាថៃលុបចោល MOU ប៉ុន្តែអត្ថប្រយោជន៍ដែលយើងទទួលបានដោយដែលនិយាយមិញអញ្ចឹងកន្លែងដែលថៃខាត់បងគឺកន្លែងដែលយើងទទួលបានហើយគឺយើងកាន់តែមានផុសតាំងរឹងចោតប្រកាន់ថាថៃគឺជាប្រទេសដែលឈ្លានពានហើយអត់ចង់បានសន្តិភាពមួយវិញទៀតខ្ញុំគិតថាបើសិនជាលុបចោល MOU ហ្នឹង
ខ្ញុំគិតថាបញ្ហាចម្រូងចម្រាសនៅក្នុងប្រទេសយើងអាចនឹងល្អប្រសើរជាងមុនមូលហេតុអីគឺដោយដែលនាងខ្ញុំបានលើកឡើងនៅខាងដើមវីដេអូចឹងរាល់ថ្ងៃអ្នកដែលប្រឆាំងឬក៏មិនពេញចិត្តជាមួយនឹងរាជរដ្ឋាភិបាលអត់សូវមានអីយកមកវាយប្រហារគេតែងតែយក MOU នឹងមកវាយប្រហារចោទប្រកាន់ថារាជរដ្ឋាភិបាលនឹងលួចជាតិឬក៏លួចផលប្រយោជន៍ជាតិអញ្ចឹងនៅក្នុងចំណុចហ្នឹងបានន័យថាខ្ញុំគិតថាឧទាហរណ៍ផលប្រយោជន៍ដែនសមុទ្រយើងអត់សូវមានលទ្ធភាពអត់មែនទៅមានកប៉ាល់មានការវិនិយោគអីធំហើយទៅប្រកួតប្រជែងទាញយកផលប្រយោជន៍ពីសមុទ្រជាមួយនឹងថៃទេអញ្ចឹងចូលគ្នាទៅអីបើយើងគង់តែខាតដដែលក្នុងចំណុចហ្នឹងបានន័យថាចេះបើសិនជាយើងខ្លាំងជាងហ្នឹងយើងចូលគ្នាទៅវាអត់ខាតទេដោយសារតែយើងមានសមត្ថភាពបូមយកផលប្រយោជន៍តែនៅពេលដែលយើងខ្សោយជាងគេយើងអត់មានសមត្ថភាពក្នុងការបូមយកផលប្រយោជន៍ពីសមុទ្រយើងចូលគ្នាទៅមានតែខាតទេព្រោះយើងអាចមានន័យថាគេអាចកេងចំណេញផលប្រយោជន៍ពីខាងយើងអញ្ចឹងកន្លែងហ្នឹងបើផលប្រយោជន៍ធម្មតាយើងអាចបែងចែកគ្នាឲ្យដាច់របស់យើងទុកតែរបស់យើងទៅទុករហូតទៅដល់យើងកសាងកម្លាំងកសាងសមត្ថភាពនៅក្នុងការប្រើប្រាស់ផលប្រយោជន៍ប្រើប្រាស់ធនធានទាំងអស់ហ្នឹងដោយខ្លួនឯងអញ្ចឹងបើសិនជាយើងនៅក្នុង MOU នឹងទៀតអាចនឹងមុំទៅដល់ពេលដែលយើងអាចមានសមត្ថភាពនៅក្នុងការវិនិយោគទាញយកផលប្រយោជន៍ទាំងអស់ហ្នឹងផលប្រយោជន៍ឬក៏បញ្ចូលផលសមុទ្រទាំងអស់ហ្នឹងត្រូវបានគេប្រើប្រាស់អស់ក៏មិនដឹងអញ្ចឹងវាអត់ទៀងកន្លែងហ្នឹងហើយដូចនិយាយចឹងពាក់ព័ន្ធទៅនឹងបញ្ហានយោបាយដោយសារតែខាងប្រឆាំងតែងតែចោទប្រកាន់ខាងរាជរដ្ឋាភិបាលថាលក់ជាតិអញ្ចឹងនៅពេលដែល MOU នឹងលែងមានរបស់យើងខ្លាយជារបស់យើងរបស់គេខ្លាយជារបស់គេវាលែងមានបញ្ហារកម្មរកុសទៀតហើយព្រោះអត់មានហេតុផលអីត្រូវចោទប្រកាន់រាជរដ្ឋាភិបាលទៀតហើយរាជរដ្ឋាភិបាលក៏កាន់តែបង្កើនសេចក្តីទុកចិត្តពីសំណាក់ប្រជាជនទៀតដែរអញ្ចឹងបានន័យថាប្រទេសយើងវានឹងកាន់តែរួបរวมដូចគ្នាមកបងប្អូនទាំងអស់គ្នានៅក្នុងនឹងមានមួយចំណុចទៀតដែលខាងសាស្ត្រាចារ្យឬក៏អ្នកជំនាញនយោបាយការទូតអីនៅខាងប្រទេសថៃគេក៏ប្រមានពីផលប៉ះពាល់ដែលថៃអាចនឹងទទួលបានក្រោយពីការរំលាយ MOU នឹងចោលដូចគ្នាដោយសារអីដោយសារតែគេសង្កេតឃើញថាវាអាចមានបញ្ហាផ្សេងធម្មតានៅក្នុងប្រទេសមួយមិនមែនមតិអីមួយហ្នឹងក្នុងការដែលចូលឬក៏ចេញពី MOU ហ្នឹងមិនមែនមនុស្ស 100% នៅក្នុងប្រទេសហ្នឹងសិតតែយល់ព្រមទេអញ្ចឹងវាប្រកាសជាអាចមានការប្រទីងបតងអញ្ចឹងអាចប៉ះពាល់ដល់នយោបាយថៃដូចគ្នាតែកន្លែងហ្នឹងក៏ចង់បញ្ជាក់ពុកម៉ែបងប្អូនទាំងអស់គ្នាដូចគ្នានៅក្នុងហ្នឹងនៅពេលដែលលុបចេញឬក៏រំលាយចោល MOU ហ្នឹងទាំងខ្មែរទាំងថៃសិតតែមានចំណុចដែលគំរាមកំហែងប៉ះពាល់ហើយនឹងជាចំណុចចំណេញមួយវិញទៀតនឹងពុកម៉ែបងប្អូនទាំងអស់គ្នាប្រហែលជាពុកម៉ែបងប្អូនទាំងអស់គ្នាសម្គាល់ថាបើសម្រាប់នាងខ្ញុំមានទំនោរហើយគិតថាការដកឬក៏លុបចោល MOU នឹងវាហាក់បីដូចជាល្អជាងសម្រាប់យើងទាំងអស់គ្នាដោយសារអីគឺដោយសារថាវាចូល25ឆ្នាំទៅហើយតាំងពី2000ហើយនិង2001រហូតមកដល់ឥឡូវនេះ2025វាបែរជាផ្ទុះឡើងនៅចំនួននៅបញ្ហាព្រំដែនហើយនឹងភាពរកម្មរកុសដែលវាជាផុសតាងមួយបញ្ជាក់យ៉ាងច្បាស់ថា MOU នឹងវាអត់មានភាពរឹងមាំអីទៀតទេហើយហាក់បីដូចជាវាលែងមានប្រយោជន៍អីនៅក្នុងការរក្សាសន្តិភាពទៀតហើយអញ្ចឹងដូចដែលជំរាបមកពីដើមអញ្ចឹងឲ្យតែគេហ៊ានរំលាយយើងមានផុសតាំងកាន់តែច្បាស់នៅក្នុងការរុញរឿងរបស់យើងទៅកាន់អន្តរជាតិហើយយើងក៏ដឹងសមត្ថភាពខ្លួនឯងដូចគ្នាថាយើងតតាំងជាមួយគេមួយស្មើនឹងគឺមិនងាយទេគេមានល្បិចគេមានក្បួនគេមានកម្លាំងខ្លាំងជាងយើងច្រើនណាស់អញ្ចឹងមានតែតកអន្តរជាតិទេវាជាកន្លែងដែលគួរសមសម្រាប់យើងហើយល្អមានប្រយោជន៍ច្រើនសម្រាប់យើងអញ្ចឹងសរុបមកវិញមកពុកម៉ែបងប្អូនទាំងអស់គ្នាចំណុចដែលជាការគម្រាមកំហែងចំពោះកម្ពុជាគឺមានតែការគម្រាមកំហែងផ្នែកសន្តិភាពទេហើយដូចនិយាយចឹងយើងទៅរំពឹងអីពីសន្តិភាពពី MOU ហ្នឹងបើពេលដែលមាន MOU ហ្នឹងនៅតែគេរករឿងយើងបកកសង្គ្រាមជាមួយយើងហើយដក MOU ចេញក៏មានតែការគម្រាមកំហែងមួយផ្នែកហ្នឹងក្រៅពីហ្នឹងយើងចំណេញទាំងអស់យើងសល់សម្បត្តិយើងមានផុសតាំងរឹងដើម្បីប្តឹងថៃទៅកាន់តុលាការអន្តរជាតិដោះស្រាយវិបត្តិនៅចំណុចផ្សេងដែលនៅប្រមាណរាប់រយរាប់ពាន់គីឡូម៉ែត្រដែលនៅជាប់គ្នាហើយមានបញ្ហាហើយប្រជាជនយើងនឹងក៏កាន់តែຕົកចិត្តរដ្ឋាភិបាលយើងជាងមុនដូចគ្នាវាអត់សូវមានរឿងដែលប៉ះពាល់ខ្លាំងមកលើកម្ពុជាយើងទេប៉ុន្តែចំណែកឯថៃវិញទៅជាអ្នកខាតបង់ពិតប្រាកដនៅក្នុងការបោះចោល MOU មួយនឹងអញ្ចឹងនឹងឲ្យពុកម៉ែបងប្អូនទាំងអស់គ្នាពាក់ព័ន្ធទៅនឹងរឿង MOU ពីរឿងឬក៏មតិលើកឡើងផ្សេងជុំវិញនឹងខ្ញុំមានតែប៉ុណ្្នឹងទេហើយបើសិនជាពុកម៉ែបងប្អូនទាំងអស់គ្នាមានការយល់ឃើញអីបែបណាថាអូដល់ MOU នឹងចេញអត់ល្អសម្រាប់កម្ពុជាឬមួយក៏យ៉ាងណាមានមតិអីផ្សេងពុកម៉ែបងប្អូនទាំងអស់គ្នាអាចជួយ comment ចែករំលែកឲ្យនាងខ្ញុំក៏ដូចជាអ្នកស្ដាប់ដទៃទៀតអាចទទួលបានដំណឹងឬក៏កំណត់ទាំងអស់នឹងផងហើយបើសិនជាពុកម៉ែបងប្អូនទាំងអស់គ្នាចង់ឲ្យនាងខ្ញុំ
និយាយលំអិតពី MOU ដោយសារនេះយើងនិយាយតែពីខាងក្រៅឯងយើងអត់បានចូលទៅក្នុង MOU នឹងហើយរៀបរាប់មួយចំណុចឲ្យពុកម៉ែបងប្អូនទាំងអស់គ្នាដឹងឯងបានន័យថានេះយើងនិយាយជារួមប៉ុន្តែមិនមែននិយាយជាលក្ខណៈលំអិតទេអញ្ចឹងមកពុកម៉ែបងប្អូនចង់ឲ្យនឹងខ្ញុំនិយាយពីលក្ខណៈលំអិតអាចជួយ comment បានដូចគ្នាហើយដូចដែលពុកម៉ែបងប្អូនទាំងអស់គ្នាឃើញហើយថាវីដេអូនេះនឹងខ្ញុំបានបែងចែកវាជា2ដំណាក់កាលណាដំណាក់កាលទី1គឺគ្រាន់តែប្រាប់ថា MOU នឹងជាអីហើយមានមតិជុំវិញនឹងអីខ្លះហើយខាងក្រោយគឺជាមតិនិងការយល់ឃើញរបស់នាងខ្ញុំអញ្ចឹងវាគ្រាន់តែជាការយល់ឃើញខុសត្រូវយ៉ាងណាហ្នឹងពុកម៉ែបងប្អូនទាំងអស់គ្នាអាចបែងចែកតាមនឹងបើសិនជាពុកម៉ែបងប្អូនទាំងអស់គ្នាយល់ស្របក៏គិតថាទទួលយកទៅតែបើសិនជាអត់យល់ស្របទេក៏អត់អីដែរព្រោះថាការយល់ឃើញរបស់យើងម្នាក់ហ្នឹងវាតែងតែមានភាពខុសគ្នាមានគំនិតខុសគ្នាហើយអញ្ចឹងវីដេអូនៃ MOU នេះមានតែប៉ុណ្្នឹងទេប៉ុន្តែចុងនៃវីដេអូនេះដោយសារតែមិញខ្ញុំតែឃើញព័ត៌មានមួយពីខាងប្រទេសថៃដូចគ្នាចង់បន្ថែមជូនពុកម៉ែបងប្អូនពាក់ព័ន្ធទៅនឹងក្រុមហ៊ុន Grab នៅខាងប្រទេសថៃគេបានជួយលុយ1 លានបាតទៅដល់តាហ៊ានថៃអញ្ចឹងខ្ញុំខ្លាចពុកម៉ែបងប្អូនទាំងអស់គ្នាយល់ច្រឡំដោយសារតែគាត់តែព័ត៌មាននឹងចេញមកភ្លាមហ្នឹងខ្ញុំក៏ឃើញមានអ្នកចោតប្រកាន់អ្នកខឹងណាអញ្ចឹងចង់ប្រាប់ពុកម៉ែបងប្អូនទាំងអស់គ្នាថា Grab ហ្នឹងដើមកំណើតឬក៏ម្ចាស់ក្រុមហ៊ុនឬគល់នៃក្រុមហ៊ុនគឺចេញមកពីខាងសិង្ហបុរីហើយ Grab ហ្នឹងមានសាខានៅសឹងតែទូទាំងអាស៊ីអាគ្នេយ៍អញ្ចឹងនៅខាងថៃហ្នឹងគេមាន CEO គេមាន department មួយនៅខាងថៃផ្សេងទៅនៅខ្មែរយើងនេះផ្សេងអញ្ចឹងខាងថៃដែលគេឧបត្ថម្ភទៅកាន់តាហ៊ានថៃហ្នឹងគឺអត់ពាក់ព័ន្ធអីជាមួយនឹងខាងយើងនេះទេវីដេអូហ្នឹងខ្ញុំមិនមែនទទួលបាន sponsor ឬក៏អីទេប៉ុន្តែខ្ញុំគ្រាន់តែចង់ឲ្យកំហឹងណាប៉ះពាល់ទៅដល់ខាងខ្មែរយើងបានន័យថាខាងថៃហ្នឹងគេជួយតាហ៊ានគេទៅ Grab នៅខាងខ្មែរយើងនេះក៏អាចជួយតាហ៊ានខាងយើងបានដែរបានន័យថាគឺវាអត់ពាក់ព័ន្ធគ្នាទេកុំឲ្យយល់ថាគ្រាន់តែឈ្មោះក្រុមហ៊ុនដូចគ្នានឹងខាងថៃគេជួយនឹងយល់ថាបុតសម្ព័ន្ធរបស់ Grab ទាំងមូលនឹងគេគ្រប់គ្រងទៅខាងថៃគឺអត់មែនអញ្ចឹងទេហើយមូលហេតុដែលនាងខ្ញុំលើកក្រុមហ៊ុននេះឡើងហ្នឹងមិនមែនមានគោលបំណងអីទេដោយសារតែខ្ញុំមើលឃើញថាក្រុមហ៊ុនមួយហ្នឹងបានផ្ដល់ការងារឲ្យប្រជាជនកម្ពុជាច្រើនគ្រាន់បើហើយក៏ជួយសម្រួលពាក់ព័ន្ធទៅនឹងការរស់នៅឲ្យភាពងាយស្រួលរបស់អ្នកដែលជាអតិថិជនដែលប្រើប្រាស់សេវាកម្មនឹងឲ្យកាន់តែមានភាពងាយស្រួលដែរអញ្ចឹងខ្ញុំអត់ចង់ឲ្យការយល់ច្រឡំនឹងមកប៉ះពាល់ផលប្រយោជន៍ធំរបស់យើងទេដោយសារតែឥឡូវហ្នឹងសេដ្ឋកិច្ចអីផ្សេងហ្នឹងគឺយើងកំពុងតែប៉ះពាល់អីស្រាប់ទៅហើយការងារអីចឹងមិនមែនថាមានធ្វើគ្រប់គ្នាទេអញ្ចឹងបើសិនជាយើងប៉ះពាល់យើងពហិការចឹងប៉ះពាល់បុគ្គលិកដែលកំពុងតែបម្រើការងារនៅក្នុងស្ថាប័ននឹងខ្លាំងមែនតើហើយបើប៉ះពាល់ត្រូវរឿងអត់អីទេតែប៉ះពាល់នេះគឺអត់ត្រូវរឿងទេខ្ញុំគ្រាន់តែនិយាយការពារទុកមុនហើយជាក់ស្ដែងហ្នឹងនៅខាងខ្មែរ Grab ខាងខ្មែរហ្នឹងកាលពីមួយរយៈមុនក៏ខ្ញុំធ្លាប់ឃើញដែរថាគេមានមូលនិធិជួយខាងខ្មែរយើងហ្នឹង1000 លានរៀលអញ្ចឹងបងប្អូនត្រូវយល់ឲ្យច្បាស់ថាសាខាមួយហ្នឹងផ្សេងគ្នាដោយសារតែវាជាក្រុមហ៊ុនឬក៏បុតសម្ព័ន្ធបែបលក្ខណៈគេបែកសាខាទូទាំងពិភពលោកអញ្ចឹងមួយសាខានៅក្នុងប្រទេសមួយហ្នឹងខុសគ្នាអញ្ចឹងវីដេអូនេះមកដល់ទីបញ្ចប់ហើយពុកម៉ែបងប្អូនទាំងអស់គ្នាអរគុណខ្លាំងមែនតើហើយកុំភ្លេចចុច Subscribe ព្រោះនៅមានអ្នកអត់ទាន់ Subscribe នឹងច្រើនមែនតើហើយមួយរយៈក្រោយមកហ្នឹងគឺនឹងខ្ញុំចេះតែភ្លេចហៅពុកម៉ែបងប្អូនទាំងអស់គ្នាឲ្យ Subscribe អញ្ចឹងដោយសារតែវីដេអូខ្ញុំផុសអត់សូវទៀងម៉ោងទេនឹកឃើញពេលណាឬក៏ថតឲ្យពេលណាផុសពេលហ្នឹងអញ្ចឹងពុកម៉ែបងប្អូនទាំងអស់គ្នាចុច Subscribe ដើម្បីជៀសវាងកុំឲ្យខកខាននៅក្នុងការជួបគ្នាក្នុងវីដេអូក្រោយៗទៀតអរគុណជម្រាបលាបាយបាយ